ដើម្បីបានធ្វើទៀនទៀននៅក្នុងព្រះពុទ្ធសាសនាមាន2មានមិនញោមមិញបាន2ទី1មកទី1អញទៀនមាន2ទី1ថាបទៀនចិត្តទី2ទី2អមិសទៀនចឹងទៀនមានតែ2ហ្នឹងទេក្នុងពុទ្ធសាសនា2ហ្នឹងតែបើយើងចែកតាមកម្ពីបត្រៃ3ដកទៀនមាន20ទៀនព្រះវិន័យមានប្រមាណមានប្រមាណកូនលោក4ឃើញទេឃើញកូនលោកថ្មចេះទេកូនថ្មស្អាតស្អាតទេយកមួយអូមកចេះហ่าញោមបើមុនទេទេដល់ខ្ទេចមីក្រូបានទេឃើញលោកគ្រូទេមួយមួយអញ្ចឹងលោកតឹងទ្រូងណាអូលោកចាប់បាច់ប្រាវបាទអញ្ចឹងទៀនក្នុងព្រះវិន័យមាន4ទៀនក្នុងប្រសូត10ទៀនក្នុងប្រសូត10បាទទៀនក្នុងអភិធម្ម6 3 4បង10 4 10 4 10បូក6 20ហើយញ៉ៃទៀនចឹងទៀនក្នុងពុទ្ធសាសនាចែកតាមបត្រៃបៃដកហ្នឹងមាន20ទៀនតែសង្ខេបឲ្យតែខ្លីមានតែ2ឯងធម្មទៀន1អមិសទៀន1ពុទ្ធជាអង្គម្ចាស់សំដែងចំពោះព្រះអានន្ទអ្នកញោមចង់ដឹងអានន្ទសួរព្រះមិនដែរអានន្ទសួរព្រះបើពិតព្រះអង្គដ៏ចម្រើនសាសនារបស់ព្រះអង្គតទៅមុខទៀតបើពុទ្ធបរិស័ទបដិបត្តិតែអមិសទៀនមិនបដិបត្តិធម្មទៀនតើព្រះពុទ្ធសាសនាអាចតាំងនៅគ្រប់5000ដែរឬទេព្រះអង្គសួរព្រះអង្គអញ្ចឹងព្រោះសម័យនោះចាប់ដើមកើតសទ្ធាបរិស័ទធ្វើវត្តហ្មងញោមធ្វើវត្តធ្វើសាលាធ្វើវត្តធ្វើសាលាធ្វើកុដិធ្វើវត្តធ្វើសាលាតើផ្អើលដល់បរិស័ទភ្លុកទឹកភ្លុកដីទៅរកតែអមិសទៀនហ្នឹងអញ្ចឹងឯងញោមព្រះដ៏មានពភាកព្រះអង្គត្រាស់ជាមួយអនន្តធម្មនាលអនន្តសាសនារបស់តថាគតបើបរិស័ទបដិបត្តិតែអមិសទៀនមិនបដិបត្តិតាមធម្មទានសាសនាព្រះអង្គអត់តាំងនៅយូរឡើយញោមអើយអើយញាតញោមឮដែរចំមិនចឹងណោះបានតែអមិសទានតាំងសាសនានៅបានចឹងណោះម៉ោង7អមិសទានជួយត្រសាសនាអត់បានយូរទេមានតែធម្មទានទេបានត្រសាសនាបានយូរហេតុអ្វីណែសំណួរសួរតាហេតុអ្វីបានធម្មទានជួយត្របានយូរបែរជាអមិសទានត្រមិនបានយូរថាមានហេតុញោមពុទ្ធបរិស័ទធ្វើបានត្រឹមព្រះវិហារត្រឹមសាលាត្រឹមអីនេះចុះបើសិនតែមានតែព្រះវិហារមានតែសាលាមានតែកុដិតែព្រះសង្ឃអត់មានគិតយ៉ាងម៉េច
ហ៎ញាតិញោមគិតម៉េចវាអត់សមហើយវាទៅមុខមិនរួចរឿងសំណង់ព្រះវិហារកុដិនេះជារឿងដែលឡែកមួយទៀតក្រោយអំពីធម្មទានដែលបានយល់ហើយខ្លះទៀតធ្វើវត្តធ្វើវិហារដល់សម័យលោកតាប៉ុលពតវៃវិហារវៃវត្តវៃព្រះសាសនាព្រះអង្គតាំងនៅអត់បានឃើញទេញោម3ឆ្នាំ8ខែថែមួយថ្ងៃទៀត20ថ្ងៃទៀតលោកឯងមិនសឹកឲ្យរែកមន់រែកមន់អោបើមិនអញ្ចឹងទេយកទៅសិក្សានៅអង្គការយកទៅរៀនសូត្ររៀនសូត្រហ្នឹងភាគច្រើនទៅអត់ដែលមកវិញទេទៅទៅរហូតដែរមិនអញ្ចឹងឯងខ្ញុំតើហើយបើមិនសឹកក៏ត្រូវតែសឹកដែរត្រូវតែអញ្ចឹងពេលនោះអាមីសទីនមានពេញតវត្តពេញកន្លែងនោះតែបាត់អស់ពុទ្ធសាសនា3ឆ្នាំ8ខែ20ថ្ងៃបាត់អស់មែនយោមែនទេដោយសារប្របាក់អញ្ចឹងបានអាត្មាមិនខ្ចីកើបនឹងកានោះមិនកើតទេមើលស្ថានភាពសិនមើលដល់ស្រួលចាំចេញព្រិចមកមកដល់85មើលដូចស្រួលហើយព្រិចប៉ាឡោយនេះអត់ប្របាក់អញ្ចឹងអាត្មាចង់បញ្ជាក់ប្រាប់ញាតិញោមថាធម្មទានសំដៅទៅលើការចេះការយល់ការដឹងគុណធម៌សេចក្តីល្អត្រេះរិះពិចារណាបើស្ទោះបីជាអត់ពហិអត់សាលាឆាន់បុគ្គលដែលមានបញ្ញាយល់ត្រូវក្នុងពុទ្ធសាសនាហើយក៏នៅតែធ្វើបុណ្យបានដែរបើតែបើមិនមានអមិសទានមិនមានធម្មទានមានតែអមិសទានទេតាំងនៅបានទេហើយមនុស្សយើងដល់ច្រើនតែធ្វើអមិសទានចោលធម្មទានដល់ច្រើនណាស់ញោមអមិសទានសំដៅទៅលើជេវរៈបណ្ឌបាទសេនាសនៈគិលានភេសជ្ជៈឬគ្រឿងលៀបគ្រឿងដេកទីដេកទីសំណាក់អាស្រ័យមានប្រតិបជាគៀងគោមអីហ្នឹងអានោះសិតតែជាបរិវាររបស់អមិសទានមែនទេញោមចុះបរិវាររបស់ធម្មទាននៅឯណាបរិវាររបស់ធម្មទាននៅក្នុងខួរក្បាលយើងណាក្នុងខួរក្បាលញោមកើតចេញពីណាបរិវាររបស់ធម្មទានកើតចេញពីសោកចេពលីឃើញទេញោមកើតចេញពីអានោះបរិវាររបស់ធម្មទានញោមសោកប្រែតែស្ដាប់គេចេខ្នន់គ្នេប្រឹងចំណាំពុកឲ្យសាក់សួរសាមលីកត់ចំឡងទុកបួននឹងឯងជាបរិវាររបស់ធម្មទានហើយបើយល់ហើយបើដឹងហើយមិនបាច់សុំទេមិនបាច់សុំទេខ្ញុំដឹងអាណាថាបណ្ឌិកសិទ្ធិគាត់មុនធ្វើវត្តចេតពុនគាត់ទៅគិតយ៉ាងម៉េចបានគាត់ធ្វើពពុទ្ធអត់មានសុំមួយម៉ាត់អរេអត់មានសុំទេមែនទេញាតិញោមធ្លាប់ស្ដាប់រឿងហ្នឹងដឹងទេពពុទ្ធអត់សុំទេឈ្មោះគាត់ឈ្មោះសតតៈគាត់ទៅជួយនៅក្រុងរាជគ្រឹះក
កណ្ដឹងនោះញោមកណ្ដឹងនោះកាលអាត្មាទេសលើមុននោះມັນទៅជួយនៅឯណោះនៅរាជគ្រឹះចេញពីដែនសាវត្ថីទៅទៅរាជគ្រឹះតែទៅដល់មិត្តភក្តិគាត់មិត្តភក្តិគាត់សទ្ធិដូចគ្នាហ្នឹងអត់មានខ្វល់ពីគាត់ព្រោះថ្ងៃហ្នឹងគាត់មុនព្រះមកនោះរាល់ដងឯងមកដល់ផ្ទះគាត់ដល់ស្រុកគាត់ដូចជាខ្វល់ខ្វាយដល់លើកនេះអត់សន់ដឹងរឿងស្អីគេរត់ទៅរត់មកគេរៀបអាសនៈព្រះប្រសង់មកឆានផ្ទះគេស្អែកយល់គាត់ក៏សួរសំឡាញ់មានកម្មវិធីអីហើយបានថ្ងៃហ្នឹងដូចជារវល់ម្លេះបានលោកសេដ្ឋីជាសំឡាញ់ហ្នឹងប្រាប់ថាស្អែកខ្ញុំនិមន្តប្រពន្ធនិងភិក្ខុសង្ឃមកឆាននៅផ្ទះឬដល់ប្រពុតដូចអាណាយកស្អីមកដាក់ចំបេះដូងនឹងត្មងព្រឺសបល់ហ្មងញោមថាប្រពុតនឹងស្អីតាប្រពុតនឹងគឺព្រះអង្គត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គញាំងសัตว์លោកឲ្យរួចចាក់ទុកទាំងពួងអញ្ចឹងអីទេសម្លាញ់អីរវល់អីរវល់ចាស់ខ្ញុំចង់ជួបព្រះដែរមកយកដេកអត់លក់ញោមញោមញោមមើលម្ដងទៀតបើញោមអើយណាហ្នឹងហើយលឺចឹងហើយបានស្រួលហើយដេកមិនលក់បានអត់ភ្លើងអាទៅជួបព្រះសពពះកដាលយប់មេចូលបច្ឆំបយាមហើយចិត្តភ្លឺហើយសពមើលឃើញពន្លឺភ្លឺស្មានតែភ្លឺដើរចេញទៅទ្វាទេវតាបើកឲ្យបើកទៅស្អីគាត់ជាដើរទៅស្មានបានឃើញព្រះហើយទៅទៅទៅចំព្រះអង្គពងសង្ក្រំពេលចិត្តភ្លឺប្រមើលមើលនិស័យសัตว์នោះនៅក្នុងសង្សារវត្តដោយប្រកាសគួរសន្តោសសัตว์ណាមានសំណាងព្រះអង្គយាងចេញទៅប្រោះប្រទៀនធរទៀតពោះទៅតាមឧបនិស័យកាលហ្នឹងនោះមិនចឹងហ៎ខ្ញុំណ៎ហ្នឹងហើយចាប់បដឹងនិស័យបោះអាណាថាបិណ្ឌហ្នឹងមកហើយហើយនឹងត្រូវបានសោតាក្នុងគណៈដែលស្ដាប់ធម៌ព្រះអង្គពេលហ្នឹងចាប់មកដល់ឃើញព្រះមានហៅព្រះអង្គហៅមុនមនីសតតៈញាក់ព្រឹតព្រោះគេមិនដែលស្គាល់ឯងឈ្មោះនឹងទេតាមពិតនោះគេស្គាល់តាណាថាបិណ្ឌតចាំមកហៅឈ្មោះដើមយើងម្នាក់ម្នាក់សិនមានឈ្មោះហៅគ្រប់គ្នាដែរញោមយាយមកហៅដែរយាយម៉ៅឧទាហរណ៍ណាញោមដល់ស៊ីសវណ្ណចន្ទរាហៅកធិតឧទាហរណ៍ឈ្មោះក្នុងជីជាតិគេអឺសាក់សោសៃកំហែងអាគីហៅអផ្លយដោយអាត្មាអញ្ចឹងជួនកាកដាដល់គេហៅហៅផ្សេងនៅស្រុកអាត្មាបើខ្ជិលហៅឈ្មោះណាអាក្រក់បាទខំស្គាល់ជួនកាកដាអីណាប៉ែឡោយណាអាហ្នឹងកាលនៅកំឡោះឥឡូវកំឡោះចាស់ហើយបាទចឹងសាមានឈ្មោះហៅគាត់គេហៅគាត់អាណាថាបិណ្ឌវិកសេដ្ឋីគេមិនដែលហៅឈ្មោះអាច្បាប់អាឈ្មោះដើមរបស់គាត់សុតតៈទេតែព្រះព្រះអង្គថាមនីសុតតៈចូលមកចិត្តថាគាត់ញាក់ប្រើត្មងញោមអស់ចាព្រះស្គាល់អីណាញោមណាណាញោមណាយើងបាច់ចាំព្រះស្គាល់ទេតែលោកស្គាល់ក៏វាសប្បាយចិត្តដែរមានញោមខ្លះពីគុណអត់ស្គាល់កណែម៉ាចេះគិតចំញោមណាចេះចាំមើលគិតមើលសិនអាដូចគុណទៅទេសទេសកណានោះ
ណាអូស្គាល់ហើយចិត្តកណានណាមកអត់ដឹងផងចិត្តមកដល់ញោមដល់សួរស្គាល់ស្មានថាស្គាល់ចិត្តចិត្តទេកណានោះថាទេស្គាល់ប្រហែលចាំដូចញោមទាំងអស់ស្គាល់ស្មានអស់មែនទេមើលមើលស្គាល់មែនទេស្គាល់លេងកុំចេះថាស្គាល់ស្គាល់ប៉ាឡោដែរតែបើដូចអស់អាត្មាទៅស្គាល់ញោមទាំងអស់អាត្មាស្គាល់អត់អស់មែនទេញោមណោះស្គាល់អត់អស់តែបើទីហត់មកដែរអញញោមម៉ៅមកដែរអូលោកស្គាល់ឯងនេះលោកផាងចុះព្រះទាំងមូលមកស្គាល់សុតតៈគាត់សុបាយប៉ុណាមនីសុតតៈចូលមកចិត្តថាគុណបានមកចិត្តថ្វាយអង្គមព្រះអង្គបបិទ្ធព្រះអង្គខ្ញុំព្រះអង្គមកដោយបំណងជ្រះថ្លាចំពោះព្រះអង្គសំដែងអំពីសង្ខារវាមានការប្រែប្រួលទៅជាធម្មតាស្ដាប់ចាប់បានសោតាកើតចិត្តជ្រះថ្លានឹកឃើញនៅស្រុកគាត់អត់ដែលមានបានស្ដាប់ប្រវត្តិអីដោយរាជគ្រឹះទេដោយនៅវេលវ័នទេចឹងសូមព្រះអង្គមេត្តាទទួលការនិមន្តរបស់ខ្ញុំព្រះអង្គទៅគង់ចាំព្រះវស្សានៅឯសាវត្ថីម្ដងខ្ញុំព្រះអង្គនឹងកសាងវត្តថ្វាយព្រះអង្គកើតកើតចិត្តជ្រះថ្លាញោមព្រះដ៏មានឫទ្ធិត្រាស់តបតមនីលោកសិទ្ធីតថាគតត្រេកអររីករាយនៅទីដ៏ស្ងប់ស្ងាត់ចូលញ៉ាំងអារាមដែលទីសំរុំនឹងស្ងប់ស្ងាត់សម្រាប់តថាគតចោះកើតសទ្ធាបាច់ញោមឃើញទេអត់មានព្រះអត់មានសំទេព្រះមានសំដែរព្រះមានសំដែរសម្រាប់គាត់កើតចិត្តជ្រះថ្លាក្នុងទឹកដីពីក្រិចគ្រឹះទៅសាវត្ថីចម្ងាយដី45យោជន៍មួយយោជន៍មួយយោជន៍ប្រមាណគីឡូមួយយោជន៍16ចឹងក្នុងមួយយោជន៍ធ្វើសាលាទៀនមួយមួយយោជន៍ធ្វើសាលាទៀនមួយទាំងអស់អស់45សាលាទៀនញោមព្រះអង្គយាងពីរាជគ្រឹះទៅ45ថ្ងៃបានដល់ដល់សាលាទៀនលោកផ្ទុំនៅនឹងលោកសឹងនៅនឹងជាមួយវិខុសសង្ឃស្អែកឡើងទៅទៀត45ថ្ងៃគាត់ចាប់ផ្ដើមត្រឡប់ទៅវិញឲ្យគេធ្វើវត្តដើររោវត្តកន្លែងដែលសំរុំសំគួរដល់សមណៈអ្នកបោះរំបានក្នុងក្រុងសាវត្ថីរំនេះក៏ខុសនោះក៏ខុសស្រាប់តែឃើញដីមួយរបស់ស្ដេចចេតគេដូចសំសំក៏និយាយទិញដីទិញដីធ្វើវត្តណាញោមទៅនិយាយទិញស្ដេចចេតអត់លក់ណាអត់លក់ទេគេសមោដីគេដល់គេគិតខ្លួនគេថាមិនលក់ទេបើអ្នកឯងចង់បានយកប្រាក់យកតក្រាលឲ្យពេញដីហ្នឹងប៉ុន្មានយកប៉ុណ្ណឹងចុះតែបើលក់មិនលក់ទេអាណាថាបិណ្ឌបានដូចចិត្តក្រាលហើយដល់ពេញសល់មកប្រឡោះត្រង់ខ្លោមទ្វារញោមសល់មកប្រឡោះហ្នឹងស្ដេចជេតអត់កើតទេបើមិនខាត់អស់ដីឯងខ្លាច់អត់កន្លែងធ្វើវត្តជាមួយនោះអញ្ចឹងគិតទៅខាត់តបិហ្នឹងម្ដងអាកន្លែងហ្នឹងຕົកកន្លែងហ្នឹងសុំចូលរួមដែរមិនបាច់ទេមិនបាច់ទេខ្ញុំសុំចេញដែរកន្លែងហ្នឹងបានຕົកមកប្រឡោះហ្នឹងអញ្ចឹងឲ្យដីហ្នឹងធ្វើវត្តប្រាក់ខ្លួនឯងមាសខ្លួនឯងកម្លាំងខ្លួនឯងមិនដាក់ឈ្មោះវត្តអាណាថាបណ្ឌិកសេដ្ឋីទេវត្តបានតែស្អាតប៉ុណ្ណេះបានតែសាស្ដេចចេតអញ្ចឹងដាក់ឈ្មោះថាវត្តចេតតពុនឲ្យគាត់នឹងសบายចិត្តព្រោះយកខ្លោមទ្វារផងនោះ
សួរដល់ហ្នឹងគាត់ធ្វើអីគាត់ធ្វើអាមីសទៀនណាគាត់កសាងវត្តចោះមុននឹងបានអាមីសទៀនគាត់ចេញមកពីណាចេញមកពីធម្មទៀនគាត់គិតមុនហ្នឹងនោះកាត់ទៅជួបព្រះនោះញោមអើយមិនថាអញ្ចឹងហ៎ញោមហ៎មិនទៅជួបព្រះហើយមើលមើលគាត់កសាងអស់ប្រមាណ54កោតកហបណៈច្រើនណាស់ជង្រុកយកចង់អស់ណាញោមជង្រុកមាសយកចង់អស់ញោមដែរទៅឥណ្ឌាដែរមើលញោមណាទៅឥណ្ឌាលើកដៃមកអញណោមួយលើកលើកផុតស្មាមហ៊ានលើកផុតខ្លាចចេញរោមឃ្លៀកលើកលើកផុតលើកផុតណោឃើញទេញោមហើយញោមទៅដល់មានទៅដល់ផ្ទះអាណាថាបិណ្ឌដែរដល់ឃើញឃ្លាំងជង្រុកគាត់ឃើញជ្រៅហ្នឹងញោមមានឡើងទៅមើលដែរនឹងហើយម្លឹងម្លឹងយកចង់អស់ណាញោមអស់ត្រប់ហើយនិមន្តប្រសងឆាន់មកព្រឹក2000អង្គមែន310ចេះទេហើយ310នេះមិនមែនបានរាល់ថ្ងៃទេញោមខ្លះទៅមិនស្គាល់ថ្ងៃហ្នឹងណាញោមណាអេមិនមែនថាញោមណាមកថាខ្លះតាញាប់អង្គមែហើយញោមខ្លះ3ដងហើយ3ដងក៏វាសំរុំដែរលោកឆានរាល់ថ្ងៃណាញោមណាអើមកបដូរគ្នាទៅមិនអីទេតែគាត់មួយថ្ងៃ2000អង្គធ្វើរហូតដល់អស់អាលីងគេមកខ្ចីក៏មិនបានទៅទាគេអាចចុងកាងក៏មិនបានយកអាស្អីក៏អត់គិតតែខ្វល់តើលោកម្ចាស់ឯងបានអីឆាន់ហើយសាមណេរវិខុសមួយថ្ងៃបើសិនណាទៅបិណ្ឌទៅវត្តអត់មើលមុខគាត់ទេមើលដៃគាត់អត់មើលមុខទេណាខ្ញុំមើលដៃហេតុអីមិនមើលដៃព្រោះដៃគាត់ចូលវត្តមិនដែលតទេឡើយមានអីប្រកេតលោករហូតនេះម៉ាក់ហ្នឹងបានត្រូវតែចូលមកមានអីជាប់ដៃចូលមានអីជាប់ដៃវាប្រសើរជាងអាចេញមានអីជាប់ដៃណាញោមណោញោមយល់ទេចូលមានអីជាប់ដៃល្អជាងចេញមានអីជាប់ដៃមិនអាចេញមានអីជាប់ដៃហ្នឹងអត់ស្រួលទេបាទចឹងតែចូលមកភិក្ខុសាមណេរមើលរហូតដល់អស់ត្រប់អាលីងទេវតាអាណិតអាទេវតាហ្នឹងអាណិតឃើញទេឃើញប្រឹងជាមួយលោកហ្នឹងដូចគ្មានឃើញបានអីប្រឹងអត់មានបានអីឃើញទេប្រឹងអស់អាលីងលួតអស់នៅសល់ទឹកជ្រក់កំរុក2ទេសួរលោកទៀតលោកម្ចាស់ឆានបានអីអត់អស់ហើយអស់លីងហើយចុងកអាហ្នឹងអស់ហើយលោកម្ចាស់ឆានបានទេលោកក៏បានដូចចិត្តលោកសេដ្ឋីព្រះសង្ឃដោយពួកអាត្មាប្រៀបដូចជាបរិតតោបជីវិកប្រែតអញ្ចឹងបើនេះតែប្រែតមួយហ្នឹងអត់ដើររកអីគេឲ្យអីហូបអីឲ្យគេអីឲ្យអីបាននឹងឲ្យអីបាននឹងណាញោមអញ្ចឹងឧបាសកលោកមហាសេដ្ឋីមានអីត្រូវប្រគេនអាត្មាឆានបានលឺតែអញ្ចឹងធ្វើដល់អស់អាលីងអញ្ចឹងទៀតទេវតាយុគហ្នឹងមកប្រាប់ហ្មងម្នាលោកសេដ្ឋីអើយឈប់ទៅយុគឡើងណាញោមមកប្រាប់ឈប់ទៅម្លឹងទៅហើយនៅប្រឹងធ្វើអីទៀតមិនគិតរស់ស៊ីផងអាគេច្បាក់មិនទៅទៀតហើយទៅប្រឹងអីជ្រះថ្លាជាមួយលោកនឹងទៀតដល់ក្រមម្លឹងគ្មានឃើញមានផងហើយលោកសេដ្ឋីសោតានោះមកបដៅសេដ្ឋីសេដ្ឋីតែណែនិយាយស្អីខ្ញុំជាទេវតានៅឯណានៅខ្លោងទ្វារទី4នៃផ្ទះលោកសេដ្ឋីអញ្ចឹងវិញបង្វែកចេញទៅជប់នៅផ្ទះយើងអីក៏ទៅទេវតាភ័ព្ភនោះមកប្រាប់គេឲ្យគេរស់ស៊ីដល់គេសួននៅឯណាទៅផ្ទះលោកសេដ្ឋីខ្លោងព្រះទី4ចឹងមិនបវេចចេញទៅ
តាំងចាប់ពីថ្ងៃហ្នឹងទៅក៏មកផ្ទះយើងទៀតណាអ្នកឯងនេះមើលងាយណាមើលងាយដល់ព្រះអរិយបុគ្គលមានពុទ្ធជាវិធានណាអ្នកឯងមិនសមនឹងនៅជាមួយយើងទេទៅចុះចាំតែគេលែងឲ្យនៅភ័យដែរតែអត់កន្លែងនៅអីទេវតាកាលហ្នឹងអាណិតហ្នឹងដឹងមុខអ្មេចទេញោមចាំតែពឹងគេចង់ឲ្យមកនៅវិញហ៎ញោមចង់បានណាមនុស្សទេវតាតែកើតណាស្រ័យទីណាស់ហើយកន្លែងហ្នឹងគេមិនឲ្យនៅជាម្ចាស់របស់គេហ្នឹងអស់ហើយអស់កន្លែងនៅហើយទៅនៅណាក៏អត់កើតទេព្រោះអានិសង្ឃបុណ្យត្រូវកើតមកចំមកកន្លែងហ្នឹងតែពឹងទេវតារក្សាព្រះបរមរាជវាំងគេហៅទេវតាអីហ្នឹងរក្សាស្វេតឆាត់មិនអញ្ចឹងឯងញោមពឹងទេវតាហ្នឹងទេវតាដែរទេទេវតាអីហ្នឹងវាខូចពេកហើយទៅស្ដីឲ្យគេអរិយបុគ្គលផងហើយឲ្យយើងទៅជួយយើងជួយមិនកើតទេទៅមួយទេទៅពឹងស្ដេចទេវតាទៅទៅពឹងទេវតា4នាក់ប្របាទថតរដ្ឋវរុបខៈកវេរៈវរុលហកៈស្ដេចទេវតាថាខ្ញុំក៏មិនហ៊ានដែរមិនហ៊ានទេមិនអាចយកសាញ់បានស៊ីយកឆ្អឹងជួកទេទៅមិនរួចទេឥឡូវមានទៅឪទេវតាធំល្មងទៅខ្ញុំស្គាល់ឪទេវតាធំហ៎ណាគេប៉ាន់អើប៉ាន់ទៅដល់ប៉ាន់ប៉ាន់ទៅយើងក៏មិនហ៊ានដែរអញចុះបើនេះថាមិនហ៊ានទេអស់ធំហើយដល់ណាឥឡូវយើងមិនហ៊ានទេប៉ុន្តែក្រាន់តែប្រាប់ពីពិធីណែឯងត្រឡប់ទៅវិញហ្នឹងកុំធ្វើជាទេវតាណានិមិត្តខ្លួនធ្វើជានាយស្មានឃ្លាំងហើយទៅស្ដៅសឹកស្ដៅជ្រាវយកបញ្ជីគេច្បាក់លុយលោកសុថីប្រមាណកាន់បញ្ជីនៅអស់ហើយទៅរមមាសរកប្រាក់អាណាដែលមិនមានម្ចាស់លិចទៅបាតសមុទ្រដែរទៅតាមទឹកទេណាប្រមូលមកដាក់ចង្រុកឲ្យពេញវិញទៅហើយចាំមកសុំនៅបែបគាត់ឲ្យនៅហើយនេះទៅមកវិញចឹងមែនតាមប្រអិននិមិត្តធ្វើនាយស្មានមើលបញ្ជីយ៉ាយាយម៉ៅយាយពាក់7 10ឆ្នាំយ៉ាយាយម៉ៃយាយម៉ៃបាន4ឆ្នាំតែសក់ប្រសំយាយសនយាយសំយាយសយយាយនៅក្នុង Facebook យាយសយយាយសំអូយាយពាក់លុយអាណាតបតិកសេដ្ឋី10ឆ្នាំអើតមុខតម៉ៅតមីសតមុខអូចង់5 10ឆ្នាំអញ្ចឹងខ្ចីមកមកខែការប៉ុណេះហើយបូកក៏ឃើញច្រើនណាសេដ្ឋីអត់ប្រើទេប៉ុន្តែទេវតានិមិត្តធានីស្មៀតតទាដល់ផ្ទះដើរទាទាំងអស់ញោមតទាដល់ផ្ទះហ្មងហើយអ្នកជិះពាក់គេថាម៉េចដឹងឯងខ្ញុំចាំតែលោកមកទាយូរចាំឲ្យអត់ឃើញលោកសេដ្ឋីដែរមកទាសោះយីចុះជិះពាក់គេក៏រឹកថ្លៃម្លេះហើយមកខ្ចីដល់ផ្ទះដល់គេទៅទាដល់ផ្ទះចាំមើលគេទៅទាទៀតគេទៅអ្នកខ្ចីគេរឹកលោយលោយដល់ឲ្យហើយគេឲ្យហើយជិះពាក់ប្រមាណបូកការប្រមាណឲ្យមកវិញទាំងអស់ផ្ទះណានេះក៏ចឹងដល់ចឹងបានទៅប្រមូលអាត្របដែតទៅតាមទលេតាមស្ទឹងតាមសមុទ្រប្រមូលមកពេញចង្រុក54កោតកហបណៈដែរញោមចាប់ដើមនិមិត្តប្រែខ្លួនមិញជាទេវតាទៅសុំទោសលោកសេដ្ឋីលោកសេដ្ឋីយើងទេវតានោះនៅក្រោមវាទី4ថ្ងៃមុននោះហើយខ្ញុំសុំទោសឲ្យដោយសារបនកើតនៅផ្ទះហ្នឹងហើយកំហុសរបស់ខ្ញុំដែលមករារាំងខាត់មិនឲ្យធ្វើបនអីចឹងទៅឥឡូវខ្ញុំដឹងខុសហើយប្រមូលត្រាប់មកច្រើនណា
សូមលោកសេដ្ឋីអនុគ្រោះឲ្យខ្ញុំនៅក្រោមទ្វារនឹងវិញផងព្រះអង្គណាព្រះអង្គសេដ្ឋីថាខ្ញុំអត់មានត្រូវឲ្យសំទោសឬក៏ខ្ញុំប្រកាន់ខឹងអីអត់ទេតែនេះអ្នកប្រមាថដល់ប្រសាសនាឥឡូវទៅវត្តជាមួយខ្ញុំទៅសំទោសប្រសាសនាផ្ទាល់តែម្ដងទៅវត្តចេតពុនទៅបានព្រះអង្គត្រាស់ថាបុគ្គលណាក៏ដោយកាលណាធ្វើបាបបាបមិនឲ្យផលសំគាល់ថាបាបនឹងគឺជាអំពើល្អដរាបណាបាបឲ្យផលទើបបានដឹងថាបាបនោះជាអំពើអាក្រក់បុគ្គលធ្វើបុណ្យបុណ្យមិនទាន់ឲ្យផលដោយសំគាល់ថាបុណ្យនេះគ្មានអំពើជាកុសលតាល់តែបុណ្យឲ្យផលបានដឹងថាបុណ្យនេះជាអំពើល្អមែនប៉ណ្ណឹងឯងញោមត្រឡប់មកវិញរឿងយើងនេះរឿងព្រះសម័យព្រះណារឿងយើងម្ដងចិត្តចាប់ហើយរឿងយើងម្ដងណោសុកគេប្អូនមកហើយចិត្តចាប់ហើយមាននំប៉័ងមាននំប៉ាវឲ្យផងមកកោបរឿងយើងម្ដងគាត់កើតចិត្តជ្រះថ្លាដោយសារធម្មទានមិនថាអញ្ចឹងឯងញោមញោមថ្ងៃនេះយកចង្ហាន់មកប្រគេនលោកនេះអាស្រ័យធម្មទានដែរនេះបានមកនេះយល់ណាមែនទេញោមយល់ណាបើមិនយល់មិនធ្វើទេបន់ដូចគ្នាបើធ្វើបន់មិនមានបញ្ញាទេកុំធ្វើបន់ចោចោញោមស្គាល់បន់ចោចោដែរបន់ចោចោបន់ចោចោគឺបន់អត់បញ្ញាអត់យល់ដូចញោមយល់ណាប្រកេនប្រសង់ជាសាវករបស់ព្រះអង្គបញ្ញារបស់ខ្ញុំធ្លាប់យល់ធម៌ស្ដាប់ធម៌ថាការជ្រះថ្លាជាមួយសង្ឃនឹងបានបន់ច្រើនណាហើយមួយទៀតឬថាវត្តប្រាសាទនាងខ្មៅនឹងសិតតែកូនកំព្រាលោកលោកអស់នោះសិតតែមិនចេះអសអចឹងខ្ញុំយកទៅប្រគេនសង្ឃផងខ្ញុំទៅឲ្យកម្លាំងចិត្តដល់គ្នាកំព្រាគ្មានម៉ែឪខំរៀនកខនឹងផងមិនមែនកូនខ្ញុំប៉ុន្តែខ្ញុំខំជួយឲ្យកូនកូនអស់នឹងលោកលោកអស់នឹងចេះអសបានពីរផ្នែកទេមែនទេញ៉ែនេះពីរសង្គ្រោះលោកឲ្យបានឆានគ្រប់គ្រាន់លើកទឹកចិត្តលោកឲ្យបានរៀនសូត្រកលែងល្អចេះកខខ្ញុំមើលអណាស់ថ្នាក់មតីខ្លះលើកប្រហោះមើលណោះញោមមើលឃើញណោះហ្នឹងមើលឃើញប៉ណ្ណឹងណោះខាងក្រោយមកកោកទេលើកពោះពោះកុំបើប្រយ័ត្នស្អុយឃ្លៀកលើកតិចទេបានណាដាក់ចុះចុះថ្នាក់មតីអត់ចេះអសរទេណាញោមចូលរៀនកខស្រៈអាស្រៈអេស្រៈអីហោថ្នាក់ខ្លះពីម្ដង2 ដង4 3ដង6ឬយ៉ាងហ្នឹងចឹងញោមមកសង្គ្រោះមិនមែនសង្គ្រោះតែលោកទេសង្គ្រោះដល់គ្នាមិនចេះអសរផងណាញោមណាចឹងសួរដល់ហ្នឹងកើតពីធម្មទានណាកើតដោយសារអីធ្លាប់បានស្ដាប់ធ្លាប់បានដឹងថាប៉ុននេះគឺប្រកាសជាបានបញ្ញាច្រើនចុះបើធ្វើអាមិសទានចោលធម្មទានធ្វើចោចោចោខ្លះត្រូវចោខ្លះខុសចោត្រូវគេប្រាប់ទៅធ្វើទៅគេថាបានបនច្រើនអឺសាធុឲ្យបានបនច្រើនចោះមួយទៀតចោធ្វើទៅគេនិយាយមិនទាស់មិនត្រូវចិត្តងចោលកសាងគេអត់ដាក់ឈ្មោះ
លោកអាចារ្យប្រាប់ឯងថាដាក់ឈ្មោះមុខគេស្អាប់ដល់ធ្វើឲ្យមកមើលទៅដាក់ឈ្មោះក្រោយគេណោះហើយចាំមើលកឋិនថ្ងៃក្រោយបើមកឲ្យធាក់ពីជើងឲ្យតែវត្តម៉ាក់ម៉ាក់ហ្នឹងណែចឹងចូលដើម្បីអីចោលចូលដើម្បីជោជោអីជោចង់បានឈ្មោះមុខគេមែនទេញោមណោះអត់អត់កណាសង្ស័យតាមានហ្មងណាញោមណោះអោបើកណាចឹងអត់អីទេជោជោហ្នឹងបនជោហ្នឹងគឺបនលឺតាមគេខ្លះគាត់ឲ្យលឺគេថាអាចូលបនណាអមមករេប៉ុណ្ណេះអមកបៅប៉ុណ្ណេះអឥតម្ដុំប៉ុណ្ណេះអក្បឿងមួយប៉ុណ្ណេះគេដាក់អស់លេងយាយនោះយក5 10ក្បឿងហើយយាយមកជាមួយលេង100ក្បឿងហើយឯងលឺគេនោះ100នោះ50ហើយជាពិសេសស្អប់យាយដាក់100ក្បឿងនឹងផងតើណាមកណាមកចាញ់យាយនឹងដាក់200ក្បឿងឲ្យលុះយាយនឹងហ្មងប៉ិនសួរមិនឥឡូវខ្ចីលុយយាយឯងនេះសិនហើយចាំដល់ផ្ទះចាំខ្ញុំសងទៅយកមកអត់គ្រប់ផងខ្ចីគេទៅដល់ផ្ទះវាមានតែបញ្ហាអីតិចតួចគេនេះវាទាលុយផងកើតចិត្តមួយទៀតតែចឹងអត់ចូលម្លឹងម្លឹងហ្នឹងស្ដាយអាហ្នឹងគេហៅចូលចូលមែនទេញោមធ្វើបុណ្យចូលចូលបុណ្យមិនមែនឲ្យមកធ្វើចូលទេធ្វើដោយបញ្ញាមានប៉ុន្មានលីសិនធ្វើសមឲ្យអត់ហាមកុំឆ្លោះគ្នាហាមកុំស្ដាយក្រោយហាមកុំច្រណែនគ្នាធ្វើបុណ្យដោយបញ្ញាមានប៉ុន្មានលីធ្វើសិនទៅបើតាមាន10000ឯងគេចូល15000ឯងយើងមួយដាក់តែ500ទៅមិនដែលលោកទៅលុបកបៅយើងមែនទេញោមណោះណាញោមណោះអើគេលោលោកលោកទៅលុបកបៅគួរភ័យហើយបើលោកអត់លុបកបៅគេចូល10000អញ500បើអញអត់លុយហើយបើគេចូលអស់យើងអត់ផងណោចុហុយជីចុហុយចុហុយតកែវទៀតនៅសាហុយសុហុយឡាន15000ឬ10000អីផងឲ្យឲ្យសុហុយឡានចុះងាយជួមាត់បានស្លាមលូយណាស៊ីហើយអស់អាលីងបានអីអើបើ10000ខ្ញុំ500ហើយចេះយាយសាយខ្ញុំហេមកគេសើ10000ឯង500ហើយចេះបើខ្ញុំបើក្រឲ្យធ្វើអីខ្ញុំយកតាមដំណើទៅមែនទេខ្ញុំណោះកុំទៅចង់ឈ្នះគេអីធ្វើបនចង់ឈ្នះទៅអីបនណាគេទៅចង់ឈ្នះគ្នាមិនមើលអវ័យបុកអេបើវាយបុកបដាលគេចង់ឈ្នះគ្នាអីបនឈ្នះយកតាណាយកទៅណាញោមណោះណាញោមណោះដោយលោកចឹងលោកត្រូវការឈ្នះចាញ់លោកណាបានលេខ1បានរង្វាន់ហើយលោកណាអត់លេខ1អត់ទេត្រូវតគ្នាត្រូវប្រឹងលេខ1លេខ2លេខ3មានរង្វាន់ហើយយើងលេខ100នោះអី310អង្គលេខ310អង្គងាប់បណ្ដោយទៅប្រជែងគ្នាហើយយើងបនមិនទៅប្រជែងស្អីអានេះគេហ៊ានតែគេប្រជែងបនប្រមាណក៏ប្រមាណទៅបនបោកនឹងបនមិនខ្ចីបាត់បាបនោះគួបិទកុំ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 បើកបនហ្នឹងណាកុំបាបនោះវាបិទត្រូវកុំបើកហ្នឹងហ្មងតែបើបនត្រូវតែបោកជាមួយបនអត់អីសោះចូលដល់វត្តអូយលោកម្ចាស់ស្អាតស្អាតណោខ្ញុំកណាស្រីបើសិនតែប្រុសបោះដោយលោកម្ចាស់ដែរនោះណាធ្វើម៉េចជានេះបានបោះសុំអនុមោទនាបុណ្យរបស់លោកម្ចាស់បានសាងប្រភ្នោះតែប៉ុណ្ណឹងក៏បុណ្យដែរណាស់ញោមណោះជឿដែរជឿជឿមែនទេជឿលេងជឿមែនទេ
ឥឡូវដូចឃើញអាត្មាទេសអញ្ចឹងចង់ចេះទេសដូចលោកដែរប៉ុន្តែម្បានសូមអនុមោទនានៅបញ្ញាការសំដាយធម៌របស់លោកម្ចាស់ជួនកកដាសូមបានបុណ្យកុសលសូមអនុមោទនាសេចក្តីល្អបលអាគេមិនឲ្យសោះណាប៉ុន្តែត្រេកអអាគេធ្វើហ្នឹងណាក៏បានបុណ្យដែរណាញោមណែដូចគេប្រគេនសុបប្រគេនអីអញ្ចឹងហើយយើងយកមកលេងបុកកសាំងហើយគេសុបគេអីយើងថាធ្វើម៉េចយើងមានអាបុកកសាំងលោកឆានឆានដល់បើនេះខ្ញុំមានអាប៉ុណ្្នឹងប៉ិនខ្ញុំត្រេកអសុបគេធំក្លិនឈ្ងុយហើយនំប៉័ងគេមើលនៅលើថាសហ្នឹងដូចសំហើយមើលទៅលោកឆានមាត់ដូចគេរាំយីចុះលោកឆានដូចឆ្ងាញ់ឆ្ងាញ់ណាអញ្ចឹងសូមអនុមោទនានៅទានរបស់គេដែលធ្វើល្អទោះបីខ្ញុំបុកកសាំងក៏ដោយតែខ្ញុំត្រេកអបុណ្យរបស់គេតែប៉ុណ្្នឹងក៏បុណ្យដែរមិនបាច់អស់លុយផងណាញោមណាណាញោមណាហើយយើងទៅភ័យរឿងបុណ្យបុណ្យអស់លុយអាបុណ្យអស់តែប៉ុណ្្នឹងអត់អស់លុយផងហ្នឹងណាមែនទេញោមមានអស់លុយអីហើយដល់ឃើញលោករៀនសូត្រចេះដឹងសូត្រធម៌ល្អអីយើងសប្បាយចិត្តអនុមោទនាអំពើល្អដែលគេបានធ្វើតែប៉ុណ្្នឹងក៏បុណ្យដែរមានប្របាកអីអញ្ចឹងណាធម្មទានហ្នឹងញ៉ាំងអមិសទានឲ្យកើតតែអមិសទានណាมันអាចត្រសាសនាដោយខ្វះធម្មទានបានឡើយណាញោមណាធ្វើសាលាឆាន់នេះក៏អាស្រ័យធម្មទានយល់បានគេធ្វើធ្វើសាលាបល័យតធម្មទានគេស្ដាប់ទៅធ្វើបានប្រយោជន៍អីគេយល់ពីធម្មទានសិនបានគេធ្វើធ្វើកឋិនប្រគេនត្រៃចីវរលោកហេតុអីបានគេធ្វើគេស្ដាប់យល់ថាត្រូវធ្វើអាម៉េចប្រគេនសង្ឃត្រូវខ្នាតអាម៉េចអានឹងបានចេញពីធម្មទានអញ្ចឹងបានទៅជាអមិសទានក្រោយណាញាតិញោមអញ្ចឹងសូមឲ្យញោមទាំងអស់ធ្វើបុណ្យប្រកបដោយបញ្ញាសូមអនុមោទនាបើចប់ហើយប៉ុណ្ណឹងចុះហើយអញ្ជើញបុណ្យមានលោកមានលោកអាចារ្យបានអញ្ជើញបុណ្យញាតិញោមនៅបានហើយហ៎ថ្ងៃទី30សូត្រមន្តណាហើយថ្ងៃ31យើងខែនោះហ្នឹងហើយអញ្ជើញមកផងណាញោមបើអញ្ជើញមក31ហ្នឹងមានប្រសង់តា1000អង្គទេមុនមួយឆានបើ1000អង្គហ្នឹងហើយហើយ1000អង្គនេះឆាននេះអត់បានទេគេត្រូវធ្វើរោងជុំវិញហ្នឹងធ្វើតុកឆានឆានតុកទេឆានចង្ហាន់លើតុកឆានអញ្ចឹងហើយជុំវិញមកតុកមកតុក8អង្គណាញោមហើយមិនមែន1000ទេប្រហែលជាលើស1000ព្រោះអីព្រោះសេះគុណណាស់ណែគេទៅភ្នំពេញទៅអីមកកកោបហើយមកចំនួន300 400 300 400លឹងចង់ចិត្ត2000ហើយណាអញ្ចឹងតែនិមន្តផ្លូវការហ្នឹងគឺ1000ហើយអញ្ចឹងសិស្សគុណយើងទៅមកនេះបែបច្រើនដែរហ្នឹងណាញោមហើយមកតុកឆាន់8អង្គព្រោះបើមកតុក10អង្គគេលោកឆាន់អត់ឆ្អែតព្រោះលោកនេនខ្លះឆាន់អស់ចង់មកផ្ទះវិញហ្នឹងហើយញោមលេងមួយឆ្នាំមកដល់3ដងហ្នឹងឡើងច្រើនដែរម្លេះបាទចឹងអញ្ជើញមកផងណាញោមហើយបើមកអំថាអីណាស្មាក៏អញ្ជើញញោមហើយបើមកចុះលលុយទៅណាមែនទេចាប់ហើយអរគុណណាញាតិញោមណាអរគុណលោកគ្រូចារិកាគ្រប់ទីអារាមដែលបាននាំញាតិញោមមកដល់ទីនេះអរគុណច្រើនដែលយល់ចិត្តប្រសង់ដូចគ្នាអរគុណញាតិញោមទាំងអស់ហើយមកមកព្រឹកអត់ឃើញជួនកាកដានៅឯណានៅតែលើក្រែហ្នឹងបើតនេសឹងលហូតតែចឹងឯងវាឈឺចកេះហើយមកឆាន់ជាមួយលោកបានសុំអភ័យទោសឥឡូវបានមកជួបមុខញាតិញោម
ប៉ុណ្ណឹងហើយចាត់ទុកថាយើងបានធ្វើអំពើល្អជាមួយញោមជាមួយអាត្មាទាំងអស់គ្នាចំសាធុទៅប្រាប់ហើយសុំឲ្យបុណ្យកុសលជូនដល់ញាតិញោមកុំឲ្យមានរោគាជាធិបៀតបៀនម្យ៉ាងទៀតសុំឲ្យកូនចៅញោមញាតិទាំងអស់រស់ស៊ីមានបានជាពិសេសកាលណាគេមានលុយញោមបានលុយដែរហ្នឹងមែនទេញោមណោះហើយតែញោមបានលុយក៏នឹកឃើញលោកដូចគ្នាហ្នឹងមែនទេញោមអញ្ចឹងឲ្យបានសុខទាំងអស់គ្នាកុំឲ្យមានរោគាបៀតបៀនរួមទាំងជំងឺតម្កាត់របស់ញោមហើយនៅអាត្មាផងសូមកុំឲ្យឈឺចាប់ពីពេលហ្នឹងតទៅអើយអាយ៉ាងសង្ឃពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាន់បាក់មានបងណាអនដែរហាងបងតាប៉ាងសាំវ៉ាងតាមែងបងកែយោបាក់ដែរកោតតោបាក់ណាអត់តាំងណាមែង